ទាំងណាបច្ចវតីសារវឌីទំលាយថាបានគុំញ៉ាំរបស់មួយនេះដំបូងគេពេលមកដល់កម្ពុជាបកកិតចាប់តាំងតាពីថ្ងៃទី2ខែមករាឆ្នាំ2023មកដល់ពេលនេះរយៈពេលប្រមាណជា10ថ្ងៃមកហើយដែលកញ្ញាពេជ្រវតីសារវឌីលំដាប់រងទី5នៃ Miss Grand International 2022បានមកដល់កម្ពុជាក្រោយពីការប្រកួតចប់និងបន្តបំពេញកាតព្វកិច្ចនៅឯប្រទេសថៃអស់រយៈពេលជាច្រើនខែមកនោះក្រោយមកដល់មាតុប្រទេសវិញបវរកញ្ញាកម្ពុជាលំដាប់រងទី5នៃ Miss Grand International 2022ពេជ្រវតីសារវឌីក៏បានបង្ហាញវត្តមានជាបន្តបន្ទាប់ក្នុងការងារសង្គមនិងការងារសិល្បៈផងដែរជាការពិតក្រោយពីបញ្ចប់ការប្រកួតនិងបន្តភារកិច្ចនៅក្នុងប្រទេសថៃនិងទទួលបានជ័យលាភីលំដាប់រងទី5មកពេជ្រវតីសារវឌីក៏មានក្តីនឹករលឹកយ៉ាងខ្លាំងដល់កម្ពុជាមិនថាតែក្រុមគ្រួសារមិត្តភ័ក្តិអ្នកគាំទ្រនិងអ្វីជាច្រើនរួមមានអាហារកន្លែងកំសាន្តនានាផងដែរជាក់ស្ដែងថ្មីៗនេះតាមការបង្ហោះ teaser នៃកម្មវិធី Sri Fun ដែលកញ្ញាពេជ្រវតីសារវឌីធ្វើជាតារាកិត្តិយសនោះបានទម្លាយនៅមុខមហោបដំបូងដែលលំដាប់រងទី5នៃ Miss GrandInternational 2022រូបនេះចង់ញ៉ាំនៅពេលមកដល់កម្ពុជាធ្វើឲ្យអ្នកគាំទ្រស្រឡាំងកាំងនិងផ្ទុះសំណើចយ៉ាងខ្លាំងក្នុងនោះកញ្ញាពេជ្រវតីសារវឌីបានឲ្យដឹងថាមុខម្ហូបដែលនាងឃ្លានចង់ញ៉ាំដំបូងគេពេលមកដល់កម្ពុជាគឺតៅហ៊ូស្អុយមុនគេតៅហ៊ូស្អុយអូខ្ញុំមកស្អុយអូ